รัสเซียท่าอมล่องปีคานี้อเมริกาและยุโรปจำบางปรับปีดองซาร์พอร์เมรุสีสปุตนิกเนื้อไงที่ดับบุญกะกระดาบอันประกาศบอกสรุปอุปถัมภ์ให้เทเลยุโรปอยู่ที่สหรัฐอเมริกาโดยรอกขึ้นท้าจำนวนปีคายจงกรอยนี้สหรัฐอเมริกาบังเทเลยุโรปดาวเตอร์ปรับปีดองหนึ่งเทเลจงกรอยนี้คือเนื้อไงจันที่ดับใบกะกระดาแต่มาดองคือยุโรปจำบางอัฟดาประมุยซียุโรปจำบางจำนวนที่บุญอเมริกาอัฟดาประมุยซีรีบังเทเลกตุบจบหนึ่งได้ไปหาเช่นปีมูลฐานตอบฮอลแมนเตอร์บอมปิ้งเพื่อสกัดกำวัคฮัตโดยสับมวยดองในนิวเม็กซิโกF-16 C Viper ដែលជារបស់កងកម្លាំងដែនអាកាសទី49អាមេរិកបានធ្លាក់នៅម៉ោងប្រមាណ6ល្ងាចកាលពីថ្ងៃច័ន្ទនៅបានបណ្ដាលឲ្យអ្នកបើកយន្តហោះមានការរងរបួសប៉ុន្តែមិនជាធ្ងន់ធ្ងរប៉ុន្មាននោះទេសហរដ្ឋអាមេរិកមិនទាន់អាចបញ្ជាក់បានពីមូលហេតុបណ្ដាលឲ្យមានការធ្លាក់យន្តហោះនេះនៅឡើយប៉ុន្តែសារព័ត៌មាន Sputnik ថាវាអាចបង្កឡើងដោយឧបទ្ទវហេតុចំនួន6ដងទៀតក្នុងរយៈពេល60ថ្ងៃដែលអាមេរិកធ្លាក់យន្តហោះចម្បាំងរបស់ក្រុមហ៊ុន Lockheed នេះគឺមានដូចជា F15 F18 និងសំបីសេរីទំនើបបំផុតគឺ F35 Sputnik បានធ្វើការរំលឹកឡើងវិញត្រួសត្រាសដោយរាប់ថយហេតុការណ៍ដេញពីពេលចុងក្រោយទៅពេលខាងមុខវិញនៅរាល់ការបរិឆេទទីកន្លែងពេលវេលានិងថាតើហេតុអ្វីបានជាយន្តហោះចម្បាំងទាំងនោះត្រូវបានធ្លាក់នៅថ្ងៃទី30មិថុនាយន្តហោះចម្បាំងមួយគ្រឿងដែលមានឈ្មោះកាត់ហៅថា F16CM របស់កងកម្លាំងដែនអាកាសទី20ចេញពីមូលដ្ឋានតបអាកាសនៅកូរ៉ាលីណាភាគខាងត្បូងបានធ្លាក់ផ្ទុះនៅពេលដែលវឹកហាត់ប្រតិបត្តិការយោធាឧបទ្ទវហេតុនោះបានបណ្ដាលឲ្យអ្នកបើកបរយន្តហោះនោះស្លាប់តែម្ដងគឺបាត់បង់ជីវិតភ្លាមៗនៅកន្លែងកើតហេតុចំពោះមូលហេតុវិញបានបង្កឲ្យមានការសួរដេញដោលពេញមូលដ្ឋានតបគឺរកមិនឃើញថាមកពីអ្វីទេបានទៅជាយ៉ាងដូច្នោះទាហានដែនអាកាសដែលបើកបរយន្តហោះនោះគឺលោករដ្ឋសេនីយ៍ David Smith ដែលបានប្រុងប្រៀបរៀបចំខ្លួនថានឹងធ្វើដំណើរទៅប្រតិបត្តិការយោធានៅក្រៅប្រទេសផងនៅថ្ងៃទី18មិថុនាឯណោះវិញអ្នកបើកបរយន្តហោះចំនួន2នាក់បានសម្រេចចិត្តលោតឆាត់យងចេញពីយន្តហោះដែលខ្លួនកំពុងតែបើកគឺ Boeing FA-18F មុនដែលយន្តហោះនោះធ្លាក់ចូលសមុទ្រហ្វីលីពីនហេតុការណ៍នេះកើតឡើងនៅក្នុងអំឡុងពេលវឹកហាត់យោធាផងដែរដែលអ្នកទាំងពីរនោះត្រូវបានសង្គ្រោះដោយឧទ្ធម្ភាគកញ្ចក់ហោះចេញយ៉ាងបន្ទាន់ពីនាវាផ្ទុកយន្តហោះ USS Sudor Roosevelt ចំពោះដើមតងដែលនាំឲ្យមានការធ្លាក់នេះគឺមិនត្រូវបានទម្លាយឲ្យដឹងទេមកទល់ពេលនេះសហរដ្ឋអាមេរិកថាគឺកំពុងតែស្ថិតនៅក្នុងការស៊ើបអង្កេតនៅឡើយយន្តហោះដែលធ្លាក់នោះត្រូវបានរាយការណ៍ថាជារបស់ក្រុមប្រតិបត្តិការឈុតខ្មៅទៀតផងរបស់នាវា Roosevelt នោះតែម្ដងឧបទ្ទវហេតុនោះផ្ទុះមិនយូរទេនៅពេលដែលនាវាដឹកយន្តហោះខ្នាតយក្សនោះបន្តប្រតិបត្តិការរបស់ខ្លួននៅសមុទ្រប៉ាស៊ីហ្វិកភាគខាងលិចអររយៈពេលរាប់សិបខែបន្ទាប់ពីផ្ទេរទីហេតុមួយចំនួនមកកាន់មូលដ្ឋានទ័ពនៅឯក្នុងប្រទេសដើម្បីព្យាបាលជំងឺ COVID-19 មុនរយៈពេល3ថ្ងៃនៃឧបទ្ទវហេតុនោះផងដែរគឺនៅថ្ងៃទី15មិថុនាឆ្នាំសន្តិសុខអង់គ្លេសបានរកឃើញកំទេចកំទីនៃយន្តហោះចម្បាំងអាមេរិកមួយគ្រឿងគឺ F-15C ដែលបានធ្លាក់ចូលសមុទ្រខាងជើងនៃឆ្នេរ Yorkshire ហេតុការណ៍នោះបានបណ្ដាលឲ្យវរៈសេនីយ៍ឯក Kenneth Allen បាត់បង់ជីវិតនៅក្នុងឧបទ្ទវហេតុតែម្ដងហើយក៏ជាហេតុការណ៍នៅក្នុងការហ្វឹកហាត់យោធាផងដែរយន្តហោះចម្បាំងនោះគឺដកចេញពីមូលដ្ឋានតបអាកាស Lakenhead នៃកងពលលេខ48នៅថ្ងៃទី9មិថុនាឯណោះវិញប្រតិបត្តិការរបស់កងពលប្រយុទ្ធលេខ388ដែលមានមូលដ្ឋាននៅលើកូនភ្នំឧតាបានរាយការណ៍ថាមានអ្នកបើកយន្តហោះម្នាក់ស្នើសុំជំនួយសង្គ្រោះបន្ទាន់នៅពេលចោះចតគឺយន្តហោះ F-35 Lightning II បានក្រឡាប់នោះគឺជាឧបទ្ទវហេតុមួយក្នុងពេលបណ្ដោះបណ្ដាលទៀតដែរឧបទ្ទវហេតុនោះបានបណ្ដាលឲ្យមានការបាត់ផ្លូវរត់នៅក្នុងមូលដ្ឋាននោះមួយរយៈហើយបញ្ជូនយន្តហោះផ្សេងៗត្រូវទៅវឹកហាត់នៅមូលដ្ឋានកងទ័ពជិតៗនោះវិញហេតុការណ៍ដ៏រន្ធត់នោះកើតឡើងក្រោយពីប្រមាណសប្តាហ៍ដែលសេរីយន្តហោះចម្បាំងទំនើបបំផុតរបស់សហរដ្ឋអាមេរិកមួយគ្រឿងមកពីមូលដ្ឋានទ័ពមួយនៅភាគខាងកើត Florida ត្រូវបាត់ចេញពីផ្លូវហោះហើរវឹកហាត់នៅយប់ថ្ងៃទី19ឧសភាជាសំណាងល្អគឺអ្នកបើកបរយន្តហោះនោះបានសម្រេចលោតឆាត់យងទាន់ពេលវេលាហើយមិនបណ្ដាលឲ្យមានអ្នកស្លាប់នឹងរងរបួសទេក្រៅតែពីយន្តហោះដែលមានតម្លៃ80លានដុល្លារនោះមុននោះប៉ុន្មានថ្ងៃដែរយន្តហោះចម្បាំងផលិតដោយក្រុមហ៊ុន Lockheed Martin នេះទៀតគឺ F-22 Raptor ដែលបំបាំងខ្លួននោះបានបាត់20គីឡូម៉ែត្រពីផ្លូវរត់រហូតដល់ព្រឹកថ្ងៃទី15ឧសភាទើបការស្រាវជ្រាវបានបង្ហាញឲ្យឃើញថាអ្នកបើកយន្តហោះសម្រាប់លោតចេញពីយន្តហោះទាន់ពេលវេលាហើយការនោះត្រូវបានស៊ើបដឹងថាមកពីការហោះរយៈកម្ពស់ខ្ពស់ពេកយន្តហោះចម្បាំងអាមេរិក F-22 F-35 សុទ្ធតែជាក្រុមប្រតិបត្តិការក្រៅសង្គ្រាមត្រជាក់ភាគច្រើនការធ្លាក់យន្តហោះនោះបានបណ្ដាលឲ្យសារព័ត៌មានចារកម្មរុស្ស៊ី Sputnik ថាមិនមែនមកពីអាយុកាលឬក៏ការប្រើប្រាស់យូរឆ្នាំពេកទេដែលបណ្ដាលឲ្យមានឧបទ្ទវហេតុនោះកើតឡើងដោយទីញតលហិកខាងដើមថាគឺដោយសារតែបញ្ហាភាគច្រើនមកពីការបណ្ដោះបណ្ដាលអ្នកបើកបរយន្តហោះមិនបានគ្រប់គ្រាន់ពហុមុខងារ Hardware និង Software យន្តហោះពេក
กบซอมจมูกนางโยธีนิมวยนิมวยมันบ้านยกจะตกดักนางกาประกอบปรมีนมันบ้านชาวบ้านล้ออมปีบอปะให้ในกาแถลงนู่นรัสเซียประมีนท่าอเมริกาจะศึกษาปีกตาได้บรรณาอากาศอุปถัมภ์แห่งนี้ยังงอบย่างดูเช่นขณะใดรัสเซียท่านี่คือจิกาบรรดาบรรณาการวิธีได้นักการะบบประเทศมหาอำนาจอเมริกหนึ่งระบบกรมสมบูรณ์เพียบมหาอำนาจยูเทียนนาโตพอง